បាទបើខំបើខំខំសាកុំមកកានចេញចែកខ្មែរជួយជាមួយច្បាប់ផ្សារអាស៊ីអមវ័នបាទឥឡូវខ្ញុំមកដល់ទីក្រុងតុកឈូតូចបាទទីក្រុងតុកឈូតូចដើម្បីមកមើលផ្កាអូគីដេតូចបាទគឺនៅទីតាំងនៅទីក្រុងជប៉ុនទីក្រុងជប៉ុនសំទោសប្រទេសជប៉ុនទីក្រុងតុកឈូតូចដែលនៅទីតាំងនៅកម្ពុជាយើងគឺនៅ ISL នៅក្នុងបរិវេណសាកលវិទ្យាល័យភ្នំពេញដែលហៅកាត់ថា RUPP អញ្ចឹងបងប្អូនទាំងគ្នាអាចមកទស្សនាលេងកំសាន្តបាននៅទីតាំងនៅ RUPP ដែលនៅ ISL តែម្ដងបាទគឺមានការរៀបចំឡើងនៅការដ៏ស្រស់ស្អាតដែលគេហៅថាខ្ញុំមកស្គាល់ឈ្មោះនេះខ្ញុំហៅថាផ្កាអូគីដេតូចបាទដោយសារមានពណ៌ដូចផ្កាអូគីដេពណ៌ស្វាយអញ្ចឹងណាស្អាតម្យ៉ាងដែរអញ្ចឹងយើងអាចមកលេងកំសាន្តទស្សនាបានយ៉ាងសប្បាយទៅដូចជាបើសិនជាការហត់នឿយពីការងារអញ្ចឹងណាឥឡូវបាច់និយាយបែបឆ្ងាយហើយខ្ញុំក៏មិនមកចាប់យករូបភាពតិចតួចជាមួយនឹងកម្មវិធីសប្បុរសធម៌លើកទី11នៅស្កលជីឡៃភូមិរំពេញខ្ញុំបានទៅថតនៅទីនោះទេដោយសារតែសម្លេងរំខានមិនសម្លេងរំខានអីទេគឺមានអ្នកមកទស្សនាលេងកំសាន្តច្រើនអញ្ចឹងទៅពួកយើងអាចគឺថាសម្លេងគឺវាអត់ច្បាស់អញ្ចឹងណាចឹងខ្ញុំថតនៅទីនេះដល់ម្ដងទៅហើយខ្ញុំចាប់យកទស្សនភាពតទៅនឹងកម្មវិធីសប្បុរសធម៌លើកទី11នៅសាកលវិទ្យាល័យភូមិភ្នំពេញទាំងអស់គ្នាដើម្បីឲ្យបងប្អូនដែរបានមកទស្សនាមើលការកំសាន្តហ្នឹងទៅលេងកំសាន្តហ្នឹងទៅលេងកំសាន្តមើលឲ្យសុវត្ថិចឹងណាបាទអញ្ចឹងអត់មានអីវាឆ្ងាយទេនិយាយច្រើនពេកខ្លាចបងប្អូនទាំងគ្នាសាំខ្ញុំវាអត់សង្ហាទេតែស្អាតបាទអញ្ចឹងចាប់ដើមទស្សនានៅវីដេអូផ្កាអូគីដេតូចបាទផ្កាអូគីដេតូចទាំងអស់គ្នាហើយព្រមទស្សនាចាប់ពីថ្ងៃហ្នឹងចាប់ពីថ្ងៃទីគេធ្វើយូរថ្ងៃទាំងថ្ងៃទី23ថ្ងៃទៀតថ្ងៃអាទិត្យថ្ងៃស្អែកនឹងឯងអញ្ចឹងក៏ភ្លេចមកទស្សនាណាបាទអរគុណច្រើនជួបគ្នានៅទិដ្ឋភាពទាំងអស់នោះទាំងអស់គ្នាចាប់ដើមមានអ្នកថតរូបជាច្រើនច្រើនពាន់លានអ្នកបាទច្រើនមិនថែនបាទជាមនុស្សថតរូបច្រើនមិនថែនមកបាទណែសិស្សជាពរដ្ឋសិស្សជាពរដ្ឋដែរមកទស្សនាប្រាសាទប្រាវិអាមែនទេឡំស្អីគេអានកាប់កាយទេមើលហៅកាយពណ៌ស្វាយការធ្លាក់ពណ៌ស្វាយការយោពណ៌ស្វាយទេអូគីដេតូចយេអូគីដេតូចទៅនៅនេះអូគីដេតូចបាទមកទស្សនាគេមកទស្សនាអូគីដេតូចបាទទាំងអស់គ្នាស្គាល់ផ្កាអុកអុកអូគីដេតូចទេបាទមើលហើយទៅបាទស្រស់ស្រស់មែនតើបាទជាតម្រងបាទចំណោមជាតែដូចមែនថែនហ្នឹងមិនកាហៅការអូគីដេតូចបាទមែនលំលំហ្នឹងអូគីដេតូចយើងបាទអត់តាគីដេតូចបាទហាប់ហាប់មកនៃសាមីបានអូគីដេតូចនៅទីតាំងនៅភូមិព្រំ ISL បាទថ្ងៃទី20បាទនេះ20ដល់ថ្ងៃទី23ហើយនោះបាទ23ហ៎ថ្ងៃទី23ហ៎ស្អែកហ៎ថ្ងៃទៀតស្អែកថ្ងៃទៀតបាទអញ្ចឹងកុំភ្លេចមកមើលផ្កាអូគីដេតូចបាទអូគីដេតូចញោលបាទនៅ ISL បាទស្កតជាឡៃភូមិព្រំពេញទីតាំងហ្នឹងបាទបាទគឺនៅផ្លូវសាប៉ារូស៊ីផ្លូវធំបាទអាចមកទស្សនាមកទស្សនាបានបាទគេតំដាំមកដោះហើយផ្កាលឿនមែនតើតំដាំហើយដោះហើយមានប្រជាពលរដ្ឋយើងមកទស្សនាច្រើនមែនតើបាទមែនទេសោះអត់មែន
បាទគឺឃើញថាមានច្រើនមែនតើបាទថតដែលវាថតវិញតង់ពីរ memory ហើយបាទតែរូបពើផុសផុសតែមួយអញ្ចឹងតែប៉ុណ្ណឹងស្អាតពេតតែបាទអាចមកមើលទស្សនាបានមើលទស្សនាបែរនេះវិញគឺដល់នៅទីក្រុងអីគេតុកជោបាទតុកជោមែនលំលំឯងបាទមកដល់ទីក្រុងតុកជោឯងទីជោនៅ IFL បាទបានថតមកលើថត behind screen ណាទស្សនាម្នាក់ទស្សនាច្រើនអត់ទៅមុខឯងទៅណាញ៉ាំទៅញ៉ាំទៅណាញ៉ាំឲ្យឆ្អែតចាំអស់ចាំថែមទៀត